សួស្តីអស់លោកអ្នកស្ដាប់ជាទីមេត្រីក្នុងកម្មវិធីផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅព្រឹកថ្ងៃសុក្រទី16ខែមីនាឆ្នាំ2018នេះខ្ញុំជឹងពូជីននិងសហការី VOA សំឡេងសហរដ្ឋអាមេរិកសូមស្វាគមន៍អស់លោកអ្នកពីរដ្ឋធានី Washington តទៅនេះនាងហុងចិនដាសូមជូនដើមរឿងព័ត៌មានសំខាន់ស្ពានសម្រាប់អ្នកថ្មើរជើងក្នុងរដ្ឋហ្វ្លរីដាបានបាក់និងរលំលើរថយន្តមួយចំនួនអាមេរិកបញ្ចូលជនជាតិរុស្ស៊ី24នាក់ក្នុងបញ្ជីខ្មៅចំពោះការជ្រៀតជ្រែកក្នុងការបោះឆ្នោតអាមេរិកឆ្នាំ2016រាជបុត្រគ្រងរាជសម្បត្តិអារ៉ាប៊ីសាអូឌីតប្រដូចមេដឹកនាំកំពូលអ៊ីរ៉ង់ទៅនឹងហ៊ីតលែរនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅពេលព្រឹកនេះពីរាជធានីភ្នំពេញមានសេចក្តីរាយការណ៍ពីរដ្ឋាភិបាលលោកហ៊ុនសែននិងអ្នកជំនាញសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិបញ្ចេញមតិផ្ទុយគ្នាចំពោះការរំលាយគណៈបកប្រឆាំងហើយពីរដ្ឋធានី Washington មានសេចក្តីរាយការណ៍ពីប្រធានាធិបតី Donald Trump និយាយថាសហរដ្ឋអាមេរិកនឹងប្រឆាំងការប៉ុនប៉ងជាតិជ្រែករបស់រុស្ស៊ីចូលក្នុងការបោះឆ្នោតឆ្នាំ2018ហើយនឹងសេចក្តីរាយការណ៍ពីប្រទេសអូស្ត្រាលីនិងទីម័រខាងកើតដោះស្រាយចំនួនព្រំដែនដែលមានជាយូរមកហើយសូមអរលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលជូនដោយនាងហុងចន្ទាសូមអញ្ជើញចំណាប់បាទចាសសូមអរគុណលោកពជិនលោកអ្នកកំពុងតែស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយរបស់ VOA ពីរដ្ឋធានី Washingtonស្ពានសម្រាប់អ្នកថ្មើរជើងដែលទើបតែសង់ថ្មីបានប្រមាណថ្ងៃនៅក្នុងទីក្រុងម៉ាយាមីរដ្ឋហ្វ្លរីដាសហរដ្ឋអាមេរិកសម្រាប់ដើរកាត់ផ្លូវ Highway 1បានបាក់កាលពីថ្ងៃព្រហស្បតិ៍និងរលំត្រូវរថយន្តមួយចំនួនប៉ូលីសក្នុងទីក្រុងម៉ាយាមីបានប្រាប់ទូរទស្សន៍ក្នុងស្រុកថាមនុស្សមួយចំនួនបានស្លាប់ក្នុងហេតុការណ៍នោះរូបភាពលើកញ្ចក់ទូរទស្សន៍បង្ហាញពីរថយន្តយ៉ាងហោចណាស់ចំនួន2គ្រឿងនៅខាងក្រៅបំណែកស្ពាននោះហើយគេភ័យខ្លាចថាមនុស្សមួយចំនួននៅជាប់នៅខាងក្រៅនោះនៅឡើយស្ពាននោះនៅមិនទាន់បើកឲ្យសាធារណជនប្រើប្រាស់នៅឡើយទេផ្នែកចុងក្រោយបំផុតនៃស្ពាននោះដែលមានទម្ងន់950តោនត្រូវបានបំពេញកាលពីថ្ងៃសៅរ៍មុនស្ពាននោះត្រូវបានសាងសង់ឡើងសម្រាប់ឲ្យនិស្សិតនៃសាកលវិទ្យាល័យ Florida International University ដើរឆ្លងកាត់ផ្លូវ Highway 1ដែលមានចំណែកផ្លូវដល់ទៅ7ក្នុងទីក្រុង Sweetwater ដែលស្ថិតនៅប៉ែកខាងកើតទីក្រុង Miamiសហរដ្ឋអាមេរិកបានបញ្ចូលឈ្មោះជនជាតិរុស្ស៊ីចំនួន24នាក់ក្នុងបញ្ជីខ្មៅដោយហៅពួកគេថាជាអ្នកដើរតួសំខាន់នៅក្នុងការជ្រៀតជ្រែកក្នុងការបោះឆ្នោតប្រធានាធិបតីអាមេរិកកាលពីឆ្នាំ2016និងការវាយប្រហារតាមប្រព័ន្ធអ៊ីនធឺណិតដទៃទៀតតន្តកម្មរបស់ក្រសួងរដ្ឋាភិបាលអាមេរិកនេះគឺសំដៅទៅលើទីភ្នាក់ងារ GRU ដែលជាក្រុមស៊ើបការណ៍សម្ងាត់យោធារុស្ស៊ីនិងជនជាតិរុស្ស៊ីចំនួន13នាក់ទៀតដែលត្រូវបានចោទប្រកាន់ជាផ្លូវការរួចហើយដោយរដ្ឋអាជ្ញាពិសេសគឺលោក Robert Mueller នៅក្នុងការស៊ើបអង្កេតរបស់លោកទៅលើការជ្រៀតជ្រែករបស់រុស្ស៊ីលើការបោះឆ្នោតប្រធានាធិបតីអាមេរិកនឹងទីភ្នាក់ងារស្រាវជ្រាវអ៊ីនធឺណិត Saint Petersburg ដែលបានព្យាយាមជ្រៀតជ្រែកក្នុងការបោះឆ្នោតអាមេរិកតាមរយៈប្រឌិតព័ត៌មាននិងអត្ថាធិប្បាយមិនពិតអំពីបញ្ហាអាមេរិកដ៏ចម្រូងចម្រាសនោះលោក Steve Mnuchin រដ្ឋមន្ត្រីក្រសួងរដ្ឋាភិបាលអាមេរិកបានមានប្រសាសន៍កាលពីថ្ងៃព្រហស្បតិ៍ថារដ្ឋបាលលោក Trump កំពុងតែប្រឈមនឹងប្រយុទ្ធប្រឆាំងនឹងសកម្មភាពមូលបង្កាច់លើអ៊ីនធឺណិតរបស់រុស្ស៊ីដោយរួមទាំងការប៉ុនប៉ងជ្រៀតជ្រែកក្នុងការបោះឆ្នោតអាមេរិកការវាយប្រហារលើប្រព័ន្ធអ៊ីនធឺណិតនិងការជ្រៀតជ្រែកទៅក្នុងហេដ្ឋារចនាសម្ព័ន្ធសំខាន់នានាផងដែរតនកម្មទាំងនេះគឺជាផ្នែកមួយនៃកិច្ចខិតខំប្រឹងប្រែងធំជាងនេះក្នុងការដោះស្រាយទៅលើការបន្តវាយប្រហារយ៉ាងសាហាវពីរុស្ស៊ីតនកម្មនេះគឺជាលើកទី1ហើយដែលរដ្ឋបាលលោក Trump បន្តដោយផ្ទាល់ទៅលើការជ្រៀតជ្រែករបស់រដ្ឋាភិបាលរុស្ស៊ីនៅក្នុងការបោះឆ្នោតរបស់អាមេរិកនោះព្រះរាជបុត្រគ្រងរាជសម្បត្តិមូហាម៉ាត់ប៊ីនសាល់ម៉ាន់នៃប្រទេសអារ៉ាប៊ីសាអូឌីតបានប្រដូចមេដឹកនាំកំពូលអ៊ីរ៉ង់ទៅនឹងអាដុបហ៊ីតលែរដោយបាននិយាយថាប្រទេសអារ៉ាប៊ីសាអូឌីតនឹងផលិតគ្រាប់បែកប៉ារ៉ាម៉ាណូមួយយ៉ាងលឿនប្រសិនបើអ៊ីរ៉ង់ផលិតអាវុធនុយក្លេអ៊ែរនោះព្រះរាជបុត្រមូហាម៉ាត់បានថ្លែងនៅក្នុងបទសម្ភាសន៍មួយដែលគ្រោងនឹងចាក់ផ្សាយនៅថ្ងៃអាទិត្យក្នុងកម្មវិធី60 Minutes របស់ទូរទស្សន៍ CBS ថាអារ៉ាប៊ីសាអូឌីតមិនចង់ផលិតគ្រាប់បែកប៉ារ៉ាម៉ាណូនោះទេប៉ុន្តែប្រសិនបើអ៊ីរ៉ង់ផលិតគ្រាប់បែកប៉ារ៉ាម៉ាណូយើងក៏នឹងផលិតដូចគ្នាដែរ
រដ្ឋកម្មពីសភាអាមេរិកទៅលើឆន្ទៈដែលមានលក្ខខណ្ឌរបស់អារ៉ាប៊ីសាអូឌីតក្នុងការផលិតគ្រាប់បែកប៉ារ៉ាម៉ាណូមានលក្ខណៈខុសៗគ្នាក្នុងចំណោមសមាជិកគណៈបកនយោបាយទាំងពីរដោយលោក Bill Nelson សមាជិកព្រឹទ្ធសភាខាងគណៈបកប្រជាធិបតេយ្យយល់ស្របថាការផលិតអាវុធនុយក្លេអ៊ែររបស់អ៊ីរ៉ង់នឹងធ្វើឲ្យតំបន់នេះកាន់តែរីកសាយភាយសំទោសកាន់តែរីកសាយភាយនុយក្លេអ៊ែរមេដឹកនាំអង់គ្លេសបារាំងអាល្លឺម៉ង់និងអាមេរិកបានរួមគ្នាថ្កោលទោសការបំពុលអតីតអ្នកឈ្លបយកការរុស្ស៊ីលើទឹកដីអង់គ្លេសដែលត្រូវបានបន្ទោសថាជាស្នាដៃរបស់រដ្ឋាភិបាលក្រុងមូស្គូនិងបានហៅឃាតកម្មនោះថាជាការប្រើប្រាស់សារធាតុគីមីលើកដំបូងបង្អស់នៅក្នុងអឺរ៉ុបចាប់តាំងពីសង្គ្រាមលោកលើកទី2មកសេចក្តីថ្លែងការណ៍រួមមួយត្រូវបានចេញកាលពីថ្ងៃពុធដោយលោកស្រីនាយករដ្ឋមន្ត្រីអង់គ្លេសធេរីសាមេលោកប្រធានាធិបតីបារាំងអេម៉ានុយអែលម៉ាក្រុងលោកស្រីអធិការបតីអាល្លឺម៉ង់អង់ហ្គេឡាមែកលនិងលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំដែលនិយាយថាមិនមានការបញ្យលណាផ្សេងទៀតក្រៅពីរុស្ស៊ីពាក់ព័ន្ធក្នុងការវាយប្រហារនោះឡើយមេដឹកនាំទាំងនោះបាននិយាយថាយើងស្នើឲ្យរុស្ស៊ីឆ្លើយតបនឹងសំណួរទាំងអស់ពាក់ព័ន្ធនឹងការវាយប្រហារនេះរុស្ស៊ីបានបដិសេធថាខ្លួនមិនបានពាក់ព័ន្ធនឹងកិច្ចការនេះនោះទេអតីតអ្នកឈ្លបយកការរុស្ស៊ីលោកសឺហ្គីស្គ្រីផលនិងកូនស្រីនាងយូលីត្រូវបានរកឃើញសន្លប់បាត់ស្មារតីនៅលើបង់អង្គុយមួយក្នុងសួននៅក្រុងសាប៊ីសាលីបេរីក្នុងប្រទេសអង់គ្លេសហើយត្រូវបានគេបញ្ជូនទៅកាន់មន្ទីរពេទ្យហើយពួកគេទាំងពីរនេះកំពុងស្ថិតក្នុងស្ថានភាពធ្ងន់ធ្ងរនៅឡើយជនស៊ីវិលរាប់ពាន់នាក់បានរត់ភៀសខ្លួនចេញពីក្រុងហ្គូតាបែកខាងកើតនៃតំបន់ហូម៉ារីយេកាលពីថ្ងៃព្រហស្បតិ៍ខណៈដែលទាហានស៊ីរីបានបន្តវាយលុកទៅក្នុងបន្ទាយធំចុងក្រោយបង្អស់នៅក្នុងតំបន់នេះនេះបើយោងតាមអង្គការឃ្លាំមើលសិទ្ធិមនុស្សស៊ីរីលោករ៉ាមីអាប់ឌុលរ៉ាម៉ាន់នាយកអង្គការឃ្លាំមើលសិទ្ធិមនុស្សនេះបានមានប្រសាសន៍ថានោះគឺជាក្រុមមនុស្សរត់ភៀសខ្លួនធំបំផុតពីតំបន់ដែលក្រុមមួយទៀមកាន់កាប់នៅក្បែរក្រុងដាម៉ាស់ចាប់តាំងពីកងកម្លាំងរដ្ឋាភិបាលបានធ្វើការវាយប្រហារដើម្បីដណ្ដើមយកតំបន់នោះមកវិញកាលពីខែមុនបន្ទាប់ពីទាហានបានបើកប្រព័ន្ធក្រោយពីការវាយប្រហារការប្រយុទ្ធកាលពីពេលយប់មកគេឃើញមានជនស៊ីវិលជាច្រើនរត់ភៀសខ្លួនដោយថ្មើរជើងតាមរយៈរថយន្តនិងម៉ូតូទៅកាន់តំបន់មួយដែលកាន់កាប់ដោយកងកម្លាំងស៊ីរីមនុស្សជាច្រើនដែលរងរបួសនិងឈឺត្រូវបានជម្លៀសខ្លួនចេញកាលពីដើមសប្តាហ៍នេះពីតំបន់ហ្គូតាបែកខាងកើតដែលត្រូវបានបែងចែកជា3តំបន់ដោយកងកម្លាំងរដ្ឋាភិបាលរដ្ឋាភិបាលកម្ពុជារបស់នាយករដ្ឋមន្ត្រីហ៊ុនសែនបានបន្តការពារចំណាត់ការរំលាយគណៈបកប្រឆាំងថាជាការត្រឹមត្រូវដោយប្រជាពលរដ្ឋខ្មែរមិនមានការតវ៉ាហើយថាវាជាវិធានការមួយដែលបានខ្ទប់មិនមានការផ្លាស់ប្តូររដ្ឋាភិបាលតាមអ្វីដែលរដ្ឋាភិបាលពណ៌នាថាជាបដិវត្តន៍ពណ៌ក៏ប៉ុន្តែអ្នកជំនាញការសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិយល់ផ្ទុយទៅវិញថាការរំលាយគណៈបកប្រឆាំងនេះគឺជាការបដិសេធចោលនៅសិទ្ធិជ្រើសរើសតំណាងរបស់ប្រជាពលរដ្ឋខ្មែរដោយសេរីលោកហុលរស្មីនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅរដ្ឋមន្ត្រីការបរទេសកម្ពុជាលោកប្រាក់សុខុននិងអ្នកស្រីរ៉ូណាស្មីតអ្នកជំនាញការសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិបង្ហាញគំនិតបញ្ច្រាស់គ្នាចំពោះការរំលាយគណៈបកប្រឆាំងសង្គ្រោះជាតិដែលបានធ្វើឡើងតាមបណ្ដឹងរបស់រដ្ឋាភិបាលកាលពីខែវិច្ឆិកាឆ្នាំ2017នេះមកតាមសេចក្តីអធិប្បាយរបស់អិសរាជជនទាំងពីររូបយោងតាមសេចក្តីប្រកាសរបស់ក្រសួងការបរទេសកម្ពុជាដែលបានផ្ញើជូនប្រព័ន្ធផ្សព្វផ្សាយនានានៅថ្ងៃប្រហ័ននេះបានឲ្យដឹងថាលោកប្រាក់សុខុនបានប្រាប់អ្នកស្រីស្មីតក្នុងជំនួបមួយដែលបានធ្វើឡើងកាលពីថ្ងៃពុធថាសភាពការស្ងប់ស្ងាត់ល្អនៅកម្ពុជាបន្ទាប់ពីមានការសម្្រាច់របស់តុលាការកំពូលរំលាយគណៈបកសង្គ្រោះជាតិដែលបានបង្ហាញឲ្យឃើញច្បាស់ថាប្រជាជនកម្ពុជាយល់និងទទួលយកនៅចំណាត់ការរបស់រាជរដ្ឋាភិបាលកន្លងមកតបនឹងការប៉ុនប៉ងជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងរបស់កម្ពុជាលោកប្រាក់សុខុនបានប្រាប់អ្នកស្រីស្មីតបន្តទៀតថាអ្វីដែលប្រជាជនកម្ពុជាចង់បានគឺសន្តិភាពស្ថិរភាពនិងការអភិវឌ្ឍពុំមែនការផ្លាស់ប្ដូររបបតាមរយៈការធ្វើបដិវត្តពណ៌នោះទេក្នុងសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសកម្ពុជាបានសរសេរក្នុងន័យដើមថាឯកឧត្តមបានលើកឡើងផងដែរអំពីសភាពការស្ងប់ស្ងាត់ល្អនៅកម្ពុជាបន្ទាប់ពីមានការសម្្រាច់របស់តុលាការកំពូលរំលាយគណៈបកសង្គ្រោះជាតិដែលបានបង្ហាញឲ្យឃើញច្បាស់ថាប្រជាជនកម្ពុជាយល់និងទទួលយកនៅចំណាត់ការរបស់រាជរដ្ឋាភិបាលកន្លងមកតបនឹងការប៉ុនប៉ងជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងរបស់កម្ពុជាហើយអ្វីដែលប្រជាជនចង់បានគឺសន្តិភាពស្ថិរភាពនិងការអភិវឌ្ឍពុំមែនការផ្លាស់ប្ដូររបបតាមរយៈការធ្វើបដិវត្តន៍ពណ៌នោះទេ
ក្នុងជំនួបថ្ងៃពុធលោកប្រាក់សុខុនក៏បានគូបញ្ជាក់ភាពចាំបាច់នៃការគោរពឯករាជ្យនិងអធិបតេយ្យភាពរបស់កម្ពុជារួមទាំងអធិបតេយ្យភាពរបស់ស្ថាប័ននីតិបញ្ញត្តិនិងរបស់តុលាការផងដែរលើសពីនេះទៀតរដ្ឋាភិបាលកម្ពុជាបានខិតខំក្នុងការរៀបចំការបោះឆ្នោតជាតិនាពេលខាងមុខដោយមានរបៀបរៀបរយសេរីយុត្តិធម៌និងតម្លាភាពយ៉ាងណាក៏ដោយអ្នកស្រី Smith ប្រេសិតពិសេសរបស់អង្គការសហប្រជាជាតិបានថ្លែងក្នុងសន្និសីទសារព័ត៌មានបញ្ចប់ដំណើរទស្សនកិច្ចរយៈពេល10ថ្ងៃរបស់ខ្លួនក្នុងប្រទេសកម្ពុជាកាលពីថ្ងៃទី14ខែមិថុនាឆ្នាំ2018ថាការរំលាយគណៈបក្សសង្គ្រោះជាតិជាទង្វើរដ្ឋបិទសិទ្ធិជ្រើសរើសអ្នកតំណាងរបស់ប្រជាពលរដ្ឋក្នុងចំនួនដ៏ច្រើនអ្នកស្រីបានថ្លែងថាការហាមឃាត់សមាជិក118រូបនៃគណៈបក្សសង្គ្រោះជាតិមិនឲ្យធ្វើសកម្មភាពនយោបាយសម្រាប់រយៈពេល5ឆ្នាំហើយនឹងការបែងចែកអាសនៈទាំងអស់របស់គណៈបក្សនេះឡើងវិញទាំងនៅថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិហើយចែកទៅឲ្យសមាជិកផ្សេងទៀតដែលប្រជាពលរដ្ឋមិនបានបោះឆ្នោតឲ្យដែលសមាជិកទាំងនោះមកពីគណៈបកកណ្ដាលអំណាចនិងគណៈបកផ្សេងផ្សេងនោះគឺជាការបដិសេធសិទ្ធិជ្រើសរើសអ្នកតំណាងសម្រាប់កិច្ចការសាធារណៈតាមរយៈមជ្ឈបាយជ្រើសរើសដោយសេរីហើយដែលសិទ្ធិនោះត្រូវបានប្រើប្រាស់ដោយប្រជាជនដែលមានចំនួនច្រើនគួរឲ្យកត់សម្គាល់អ្នកស្រីបានថ្លែងក្នុងន័យដើមថា I repeat my call on the government to restore the space ខ្ញុំអំពាវនាវឡើងវិញដល់រដ្ឋាភិបាលកម្ពុជាឲ្យស្ដារលំហសម្រាប់ប្រជាជនកម្ពុជាគ្រប់រូបអាចអនុវត្តសិទ្ធិឈរឈ្មោះឲ្យគេបោះឆ្នោតឡើងវិញដោយគ្មានសក្តីភ័យខ្លាចឬការបំផិតបំភ័យខ្ញុំក៏អំពាវនាវផងដែរឲ្យមានការពិចារណាឡើងវិញជាបន្ទាន់មួយទៅលើបំរាមជាទូទៅហាមឃាត់ទូអង្គនយោបាយទាំង118រូបនោះតែកិនបញ្ហាបោះឆ្នោតអ្នកស្រី Smith បានថ្លែងថាបញ្ហានឹងកាន់តែធ្ងន់ធ្ងរសម្រាប់ប្រទេសផ្សេងទៀតដែលប្រកាន់យករបបនយោបាយសេរីពហុបកហើយក៏នឹងមានបញ្ហាដល់និយមន័យនៃរដ្ឋធម្មនុញ្ញរបស់ប្រទេសកម្ពុជាប្រសិនបើគណៈបកប្រឆាំងមិនអាចចូលរួមប្រកួតក្នុងការបោះឆ្នោតនៅខែកក្កដាខាងមុខនៅពេលមានការផ្ដល់សេចក្តីអធិប្បាយខុសៗគ្នាយ៉ាងដូចនេះនោះលោកជុំសុនរីអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាបានប្រាប់ VOA នៅថ្ងៃប្រហោះនេះថាសេចក្តីប្រកាសរបស់ក្រសួងការបរទេសមិនមែនជាការឆ្លើយតបទៅនឹងសេចក្តីថ្លែងការណ៍របស់អ្នកស្រី Smith នោះទេលោកបានបញ្យល់ថាសេចក្តីថ្លែងការណ៍របស់អ្នកស្រី Smith គឺជាការរៀបចំទុកជាមុនព្រោះពាក្យពេចន៍ដែលបានប្រើក្នុងសេចក្តីថ្លែងការណ៍របស់អ្នកស្រីមិនត្រូវគ្នានឹងខ្លឹមសារនៃកិច្ចពិភាក្សាដែលក្រុមមន្ត្រីរដ្ឋាភិបាលបានលើកឡើងក្នុងជំនួបជាមួយអ្នកស្រីលោកថ្លែងយ៉ាងដូចនេះនៅមុនពេលទស្សនកិច្ចគឺសេចក្តីថ្លែងការណ៍អននឹងគឺបានរៀបចំបានសរសេរបានតាក់តែងរួចអស់ហើយបាទដូច្នេះការស្វែងរកការពន្យល់របស់រិងអាជ្ញាធរមានសមត្ថកិច្ចកម្ពុជានឹងមិនត្រូវបានយកទៅធ្វើការពិចារណាដើម្បីដាក់បញ្ចូលទៅក្នុង statement ហ្នឹងទេបាទនេះជាការចាប់អារម្មណ៍នៅពេល VOA សួរលោកថាតើលោកបានដឹងយ៉ាងដូចម្ដេចចំពោះការដែលថាសេចក្តីថ្លែងការណ៍របស់អ្នកស្រីគឺជាការរៀបចំទុកមុននោះលោកជុំសុនរីមានប្រសាសន៍ថាវាមកក្នុងការជំនួបការងារគឺយើងមើលឃើញហ្នឹងពីនៅក្នុងពេលដែលពិភាក្សាគឺមិនមានការលើកឡើងដែលលំអិតយើងរួមក្នុងការពិភាក្សាពីការលើកឡើងវាមិនដូចគ្នានឹងអ្វីដែលបានលើកឡើងក្នុង statement បាទ business statement ណែប្រតិដែលបញ្ចប់ការលើកឡើងថាដោយម្ដេចហ្នឹងគឺជាការដែលបានគិតដែលបានរៀបចំទុកជាមុនរួចទៅហើយហើយការបញ្យលបកស្រាយហ្នឹងគឺមិនបានធ្វើឲ្យមានការប្រែប្រួលមានការគិតគូរក្នុង statement ហ្នឹងទេបាទឲ្យវាបានបញ្ចូលទៅក្នុង statement ហ្នឹងទេបាទនៅពេល VOA សួរលោកបន្តថាតើរដ្ឋាភិបាលនឹងមានការបារម្ភយ៉ាងណាដែរចំពោះមុខមាត់រដ្ឋាភិបាលប្រសិនបើអ្នកស្រីរ៉ូណាស្មីតបង្ហាញរបាយការណ៍របស់អ្នកស្រីទៅកាន់ក្រុមប្រឹក្សាសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិនាពេលខាងមុខនោះលោកជុំសុនរីបានបញ្ជាក់ថាអ្នកស្រីស្មីតនិងលោកប្រាក់សុខុនរដ្ឋមន្ត្រីការបរទេសកម្ពុជាបានជជែកគ្នាអំពីរបាយការណ៍របស់អ្នកស្រីហើយអ្នកស្រីស្មីតផ្ទាល់ក៏បានបញ្ជាក់ថានឹងបន្តកិច្ចសហការជាមួយរដ្ឋាភិបាលចំពោះខ្លឹមសារនៃរបាយការណ៍ព្រៀងរបស់អ្នកស្រីដែលត្រូវដាក់ជូនឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សអ្នកស្រីស្មីតដែលជាបុគ្គលឯករាជ្យរបស់អង្គការសហប្រជាជាតិក្រុងនឹងដាក់របាយការណ៍ស្ដីពីបញ្ហាសិទ្ធិមនុស្សកម្ពុជាទៅកាន់ក្រុមប្រឹក្សាសិទ្ធិមនុស្សបន្ទាប់ពីការបោះឆ្នោតជាតិនៅកម្ពុជាប្រទេសកម្ពុជាក្រុងនឹងរៀបចំការបោះឆ្នោតជាតិនៅខែកក្កដាឆ្នាំ2018នៅមុនការបោះឆ្នោតនេះសហគមន៍ប្រជាធិបតេយ្យធំៗចំនួន2គឺសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបបានប្រកាសជាបន្តបន្ទាប់ដកការគាំទ្ររបស់ពួកគេពីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកូជបក្រោយការបង្ក្រាបរបស់រដ្ឋាភិបាលយ៉ាងទូលំទូលាយមកលើក្រុមប្រឆាំងអង្គការសង្គមស៊ីវិលធ្វើការពង្រឹងដំណើរការប្រជាធិបតេយ្យនិងសារព័ត៌មានឯករាជ្យ
សហគមន៍ប្រជាធិបតេយ្យធំៗទាំងពីរនេះក៏បានគម្រាមជាញឹកញាប់ចំពោះការដាក់ទណ្ឌកម្មសេដ្ឋកិច្ចលើរដ្ឋាភិបាលកម្ពុជាប្រសិនបើរដ្ឋាភិបាលនៃប្រទេសដែលមានកម្មករកាត់ដេរជាង70ម៉ឺននាក់នេះមិនព្រមបែរក្រោយស្ដារដំណើរការប្រជាធិបតេយ្យឲ្យបានដូចដើមឡើងវិញនោះប្រជាពលរដ្ឋមួយចំនួនដែលជាអ្នកគាំទ្រគណបកប្រឆាំងបានប្រាប់ VOA ក្នុងបទសម្ភាសន៍កាលពីពេលកន្លងមកថាពួកគេនឹងមិនទៅបោះឆ្នោតនោះឡើយប្រសិនបើគ្មានវត្តមានគណបកសង្គ្រោះជាតិព្រោះការបោះឆ្នោតដែលមានតែគណបកកាន់អំណាចហើយគ្មានអ្នកប្រជែងដូចជាគណបកប្រឆាំងនេះនាំឲ្យការបោះឆ្នោតខែកក្កដាខាងមុខគឺជាការបោះឆ្នោតឥតប្រយោជន៍និងឥតន័យសហគមន៍អន្តរជាតិដែលកាន់លទ្ធិប្រជាធិបតេយ្យក៏បានអះអាងថាភាពស្របច្បាប់នៃការបោះឆ្នោតនឹងស្ថិតក្នុងក្តីមន្ទិលបើគ្មានគណបកប្រឆាំងសង្គ្រោះជាតិចូលរួមការបោះឆ្នោតនោះទេរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA ប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump បាននិយាយថាសហរដ្ឋអាមេរិកត្រៀមខ្លួនដើម្បីទប់ទល់នឹងការជ្រៀតជ្រែកណាមួយដែលអាចកើតមានឡើងនៅក្នុងការបោះឆ្នោតឆ្នាំ2018និងការបោះឆ្នោតឆ្នាំ2020នៅក្នុងសហរដ្ឋអាមេរិកតើការវាយប្រហារតបតទៅវិញរបស់សហរដ្ឋអាមេរិកមានលក្ខណៈបែបណាហើយតើប្រព័ន្ធនយោបាយរុស្ស៊ីងាយរងគ្រោះចំពោះការវាយប្រហារដូចគ្នាដែលបានកើតឡើងនៅក្នុងការបោះឆ្នោតប្រធានាធិបតីអាមេរិកឆ្នាំ2016ដែរឬទេអ្នកស្រី Chen Bojazyski នៃ VOA ពិនិត្យមើលលើបញ្ហាថាតើរឿងនេះអាចមានន័យយ៉ាងដូចម្តេចចំពោះទំនាក់ទំនងរបស់សហរដ្ឋអាមេរិកជាមួយនឹងរុស្ស៊ីហើយអ្នកស្រីធ្វើសេចក្តីរាយការណ៍អំពីរឿងនេះលោកភីសភាដាប្រាយសម្រួលសេចក្តីរាយការណ៍នេះជូនដូចតទៅប្រធានាធិបតីសហរដ្ឋអាមេរិកលោក Donald Trump នៅតែស្ទាក់ស្ទើរនៅក្នុងការចោទប្រកាន់ទាំងស្រុងទៅលើប្រទេសរុស្ស៊ីថាបានជ្រៀតជ្រែកនៅក្នុងការបោះឆ្នោតនៅក្នុងសហរដ្ឋអាមេរិកលោក Trump បានថ្លែងយ៉ាងដូចនេះថា Well the Russians had no impact on our votes whatsoever but certainly there was meddling and probably រុស្ស៊ីគ្មានការប៉ះពាល់ណាមួយដល់ការបោះឆ្នោតរបស់សហរដ្ឋអាមេរិកនោះទេក៏ប៉ុន្តែពិតប្រាកដណាស់គឺមានការជ្រៀតជ្រែកកើតឡើងហើយប្រហែលជាមានការជ្រៀតជ្រែកពីប្រទេសផ្សេងទៀតឬពីបុគ្គលផ្សេងទៀតក៏ថាបានប៉ុន្តែលោកបាននិយាយថារដ្ឋបាលរបស់លោកត្រៀមខ្លួនរួចហើយដើម្បីប្រឆាំងនឹងការប៉ុនប៉ងណាមួយក្នុងការជ្រៀតជ្រែកចូលក្នុងការបោះឆ្នោតពាក់កណ្ដាលអាណត្តិសភាសហរដ្ឋអាមេរិកនៅក្នុងឆ្នាំ2018នេះលោកត្រាំបានបញ្ជាក់យ៉ាងដូចនេះថា We won't allow that to happen. We're doing a very very deep study andWe're coming out with some, I think, very strong suggestions on the 18 election. I think we're going to do very well on the 18 election. យើងនឹងអនុញ្ញាតឲ្យរឿងនេះកើតឡើងនោះទេ យើងបានធ្វើការសិក្សាយ៉ាងម៉ត់ចត់បំផុតលើបញ្ហានេះហើយយើងនឹងមាននៅការស្នើដល់ខ្លាំងក្លាបំផុតមួយចំនួនទាក់ទងនឹងការបោះឆ្នោតឆ្នាំ2018នេះខ្ញុំគិតថាយើងនឹងធ្វើបានល្អបំផុតនៅក្នុងការបោះឆ្នោតឆ្នាំ2018នេះទោះបើជាការពីលើកមុនមន្ត្រីរដ្ឋាភិបាលអាមេរិកមិនសូវបានធ្វើល្អរឿងនេះក៏ដោយប៉ុន្តែអ្នកវិភាគនានាបានប្រមាណថារុស្ស៊ីមិនដែលឈប់ព្យាយាមជ្រៀតជ្រែកនិងជាអធិពលទៅលើនយោបាយរបស់សហរដ្ឋអាមេរិកនោះទេលោក Janusz Bugaski អ្នកស្រាវជ្រាវជាន់ខ្ពស់នៃមជ្ឈមណ្ឌលវិភាគគោលនយោបាយអឺរ៉ុប Center for European Policy Analysis បានបញ្ជាក់ថារុស្ស៊ីនឹងព្យាយាមម្ដងទៀតដើម្បីជ្រៀតជ្រែកចូលក្នុងការបោះឆ្នោតពាក់កណ្ដាលអាណត្តិសភាសហរដ្ឋអាមេរិកនៅក្នុងឆ្នាំ2018នេះជាពិសេសតាមរយៈបណ្ដាញប្រព័ន្ធផ្សព្វផ្សាយសង្គមលោក Janusz Bugaski បាននិយាយថា They're incredibly penetrating of those let's say like Facebook like or Fakebook and other elements of the social media where they spread disinformation where they incite people to support specific candidates រុស្ស៊ីកំពុងតែជាជែកមិនគួរឲ្យជឿតាមរយៈប្រព័ន្ធផ្សព្វផ្សាយសង្គមដូចជា Facebook ជាដើមរុស្ស៊ីធ្វើដូចនេះតាមរយៈ Facebook និងប្រព័ន្ធផ្សព្វផ្សាយដទៃទៀតដើម្បីផ្សព្វផ្សាយព័ត៌មានដូចនេះដើម្បីណែនាំប្រជាពលរដ្ឋឲ្យគាំទ្របេក្ខជនណាម្នាក់ឬប្រឆាំងនឹងបេក្ខជនណាមួយឬក៏ដើម្បីធ្វើឲ្យសង្គមអាមេរិកមានការបែកបាក់គ្នាជាដើមរុស្ស៊ីនៅតែបន្តធ្វើដូចនេះដដែលលោក Janusz Bugaski បាននិយាយថាសហរដ្ឋអាមេរិកត្រូវតែមានការប្រុងប្រយ័ត្ននិងត្រៀមខ្លួនដើម្បីវាយប្រហារនៅពេលណាដែលចាំបាច់លោកបានបន្ថែមថារុស្ស៊ីប្រហែលជាងាយនឹងទទួលរងការបង្អាក់រារាំងតាមរយៈប្រព័ន្ធនយោបាយរបស់ខ្លួនជាងសហរដ្ឋអាមេរិកលោកបានបញ្ជាក់យ៉ាងដូចនេះថា
we are actually pretty consolidated, well-defended democracy. Russia is an authoritarian system, but it's very brittle, can crumble. We can send them a very strong signal. សហរដ្ឋអាមេរិកគឺជាប្រទេសប្រជាធិបតេយ្យរឹងមាំដែលមានការការពារបានល្អ។រុស្ស៊ីគឺជាប្រទេសផ្ដាច់ការសហការខូខើមួយដែលអាចនឹងប្រេះស្រាំបាន។សហរដ្ឋអាមេរិកអាចបញ្ជូនសញ្ញាដ៏ខ្លាំងក្លាបំផុតមួយទៅដល់រុស្ស៊ីថាប្រសិនបើអ្នកចង់លេងជាមួយយើងយើងអាចធ្វើបានខ្លាំងជាងអ្នកទៅទៀតនៅក្នុងដែនព័ត៌មានប៉ុន្តែអ្នកវិភាគផ្សេងទៀតបានបញ្ជាក់ថាការសង្ស័យកើនឡើងរវាងប្រទេសទាំងពីរនឹងការគម្រាមកំហែងតបតវិញនឹងមិនមានប្រយោជន៍អ្វីនោះទេសម្រាប់ទំនាក់ទំនងដែលប្រេះស្រាំរួចទៅហើយរវាងសហរដ្ឋអាមេរិកនិងប្រទេសរុស្ស៊ីលោក Thomas Graminger អគ្គលេខាធិការអង្គការសន្តិសុខនិងកិច្ចសហប្រតិបត្តិការនៅទ្វីបអឺរ៉ុបបាននិយាយថាIs extremely detrimental to A, the bilateral relations between the two countries, and B, to the already... វាគឺជារឿងដែលធ្វើឲ្យខូចប្រយោជន៍ធំចំពោះទំនាក់ទំនងទ្វេភាគីរវាងប្រទេសទាំងពីរនិងចំពោះការមិនសូវទុកចិត្តគ្នាស្រាប់រួចទៅហើយរវាងប្រទេសទាំងពីរនោះលោក Dan Coats ប្រធានទីភ្នាក់ងារជាតិស៊ើបការណ៍សម្ងាត់សហរដ្ឋអាមេរិកបានប្រាប់គណៈកម្មាធិការស៊ើបការណ៍សម្ងាត់នៃព្រឹទ្ធសភាថាប្រទេសរុស្ស៊ីមើលឃើញការបោះឆ្នោតពាក់កណ្ដាលអាណត្តិសភាសហរដ្ឋអាមេរិកឆ្នាំ2018នេះថាជាគោលដៅដែលអាចជាឥទ្ធិពលទៅលើបានប៉ុន្តែលោកក៏បានព្រមានផងដែរថាប្រទេសចិនកូរ៉េខាងជើងនិងអ៊ីរ៉ង់ក៏បង្កការគំរាមកំហែងធ្ងន់ធ្ងរផងដែរចំពោះលទ្ធិប្រជាធិបតេយ្យរបស់សហរដ្ឋអាមេរិកពីរដ្ឋធានី Washington ខ្ញុំភីសុភាដា VOAប្រទេសទីមួរខាងកើតនិងអូស្ត្រាលីបានឯកភាពលើបញ្ហាព្រំដែនសមុទ្រជាលើកដំបូងបង្អស់កិច្ចព្រមព្រៀងជាប្រវត្តិសាស្ត្រនេះបានជួយបញ្ចប់ចន្លោះដែលអស់បន្លាយអស់រយៈពេលមួយទសវត្សរ៍រវាងប្រទេសទាំងពីរជុំវិញសិទ្ធិប្រើប្រាស់ធនធានប្រេងនិងឧស្ម័នដ៏ច្រើននៅក្នុងសមុទ្រទីមួរកិច្ចព្រមព្រៀងនេះត្រូវបានចុះហត្ថលេខានៅឯទីស្នាក់ការកណ្ដាលរបស់អង្គការសហប្រជាជាតិក្នុងបូរីញូវយ៉កសហរដ្ឋអាមេរិកបន្ទាប់ពីបានចរចានៅឯតុលាការអាជ្ញាកណ្ដាលអន្តរជាតិរួចមកលោក Phil Messer រាយការណ៍ពីទីក្រុង Sydney នៃប្រទេសអូស្ត្រាលីអ្នកស្រីស៊ូពេជ្រដាប្រាយសម្រួលសេចក្តីរាយការណ៍នេះជូនដូចតទៅសន្ធិសញ្ញាព្រំដែនសមុទ្ររវាងប្រទេសទីមួរខាងកើតនិងអូស្ត្រាលីនេះនឹងផ្ដល់ឱកាសជាច្រើនដល់ប្រទេសទីមួរដែលជាប្រទេសមួយស្ថិតក្នុងចំណោមប្រទេសក្រីក្រជាងគេបំផុតនៅក្នុងពិភពលោកឲ្យទទួលបានចំណូលយ៉ាងច្រើនពីការលក់ប្រេងនិងអូស្ម័ននៅក្នុងសមុទ្រទីមួរនៅថ្ងៃអនាគតប្រទេសទីមួរខាងកើតទទួលបានឯករាជ្យពីប្រទេសឥណ្ឌូនេស៊ីកាលពីឆ្នាំ2002ប៉ុន្តែមិនទាន់បានបង្កើតព្រំដែនសមុទ្រជាអចិន្ត្រៃយ៍ជាមួយប្រទេសអូស្ត្រាលីនៅឡើយទេការខ្វែងគំនិតគ្នារវាងប្រទេសទាំងពីរជុំវិញសិទ្ធិប្រើប្រាស់ប្រេងនិងអូស្ម័នបានកើតឡើងតាំងពីពេលនោះមកកិច្ចព្រមព្រៀងថ្មីនេះមានន័យថាប្រទេសទីមួរខាងកើតនឹងទទួលបានចំណូលយ៉ាងហោចណាស់ 70% នៃចំណូលពីការលក់ប្រេងនិងអូស្ម័ននៅក្នុងតំបន់ Greater Sunray តំបន់នេះគឺជាកន្លែងដែលមានប្រេងនិងអូស្ម័នច្រើនជាងគេបំផុតនៅក្នុងសមុទ្រទីមួរដែលត្រូវគេប៉ាន់ស្មានថាអាចមានតម្លៃដល់ទៅ40,000,000,000អាមេរិកស្របពេលនេះដែរការចរចានៅតែបន្តតាក់ទិននឹងការចែករំលែកការប្រើប្រាស់តំបន់នេះប៉ុន្តែតំបន់នេះមិនទាន់ត្រូវបានគេទាញយកប្រេងនិងអូស្ម័ននៅឡើយទេរដ្ឋមន្ត្រីការបរទេសអូស្ត្រាលីលោកស្រី Julie Bishop បានថ្លែងថា It is a landmark event not only for our two nations but also for international law ការចុះហត្ថលេខាលើកិច្ចព្រមព្រៀងនេះគឺជាព្រឹត្តិការណ៍ដ៏សំខាន់មួយមិនមែនសម្រាប់តែប្រទេសរបស់យើងទាំងពីរប៉ុណ្ណោះទេប៉ុន្តែក៏សម្រាប់ច្បាប់អន្តរជាតិផងដែររដ្ឋាភិបាលរបស់ប្រទេសយើងទាំងពីរបានចាត់ទុកព្រមព្រៀងនេះថាជាលទ្ធផលដ៏យុត្តិធម៌និងស្មើភាពមួយកិច្ចព្រមព្រៀងថ្មីនេះត្រូវបានចុះហត្ថលេខានៅឯអង្គការសហប្រជាជាតិនៅក្នុងបូរីញូវយ៉កសហរដ្ឋអាមេរិកបន្ទាប់ពីបានចរចាគ្នានៅឯតុលាការអាជ្ញាកណ្ដាលអន្តរជាតិរួចមកនៅក្នុងដំណើរការផ្សះផ្សាដ៏ចាំបាច់និងមានសារៈសំខាន់មួយប្រទេសទីមួរខាងកើតបានប្រជែងជាមួយប្រទេសអូស្ត្រាលីដែលជាប្រទេសក្បែរខាងដ៏ធំនិងមានឥទ្ធិពលជាងខ្លួនរដ្ឋមន្ត្រីក្រសួងដែនដីរបស់ទីមួរខាងកើតលោក AGO Pereira បានថ្លែងថាយុត្តិធម៌ពិតជាឈ្នះលោកបានថ្លែងយ៉ាងដូចនេះថា So much work needs to be done after today but what we wanted to achieve whenបន្ទាប់ពីនេះទៅយើងនឹងមានការងារជាច្រើនដែលត្រូវធ្វើប៉ុន្តែអ្វីដែលយើងចង់បាននៅពេលដែលយើងបង្កើតដំណើរការផ្សះផ្សានេះឡើងនោះគឺឥឡូវនេះបានសម្រេចហើយនោះគឺការព្រមព្រៀងគ្នាកំណត់ព្រំដែនសមុទ្រជាអចិន្ត្រៃយ៍
សន្ធិសញ្ញានេះមានសារៈសំខាន់ណាស់ចំពោះអនាគតសេដ្ឋកិច្ចរបស់ប្រទេសទីមួរខាងកើតដោយសារតែប្រទេសនេះពឹងផ្អែកជាខ្លាំងទៅលើប្រាក់កម្រៃដែលមានការថយចុះបានមកពីគម្រោងធនធានផ្សេងៗរដ្ឋាភិបាលទីក្រុងឌីលីបាននិយាយថាថ្ងៃចុះហត្ថលេខាលើកិច្ចព្រមព្រៀងនេះគឺជាថ្ងៃដ៏សំខាន់អង្គការសហប្រជាជាតិបានកោតសរសើរទស្សនវិស័យនិងការប្រាជ្ញាចិត្តរបស់ប្រទេសទាំងពីរនៅក្នុងការសម្រេចបាននូវកិច្ចព្រមព្រៀងជាប្រវត្តិសាស្ត្រនេះពីរដ្ឋធានី Washington ខ្ញុំស៊ូបេចិនដា VOA នៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅរាត្រីនេះសូមអរលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍របស់នាយកព័ត៌មាន VOA ពីប្រទេសកម្ពុជាតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅនេះនាងហុងចិនដាសូមជូនព័ត៌មានពិភពលោកសង្ខេបសូមជើញចិនដាបាទចាសសូមអរគុណលោកពូជិនយោងតាមទីភ្នាក់ងារព័ត៌មាន AP ស្ត្រីវៀតណាមម្នាក់ឈ្មោះដွាន់ធីហួងដែលត្រូវបានចោទប្រកាន់ពីបទធ្វើឃាតបងប្រុសម្ដាយទីតីរបស់លោកគីមចុងអ៊ុនមេដឹកនាំកូរ៉េខាងជើងត្រូវបានជ្រើសរើសឲ្យធ្វើឃាតកម្មនេះដោយភ្នាក់ងារកូរ៉េខាងជើងម្នាក់ដែលជាជនសង្ស័យនៅក្នុងបារមួយកន្លែងក្នុងទីក្រុងហាណូយប្រទេសវៀតណាមនៅរយៈពេល2ខែមុនការសម្លាប់កាលពីថ្ងៃទី13ខែកុម្ភៈឆ្នាំ2017នេះបើយោងតាមការបញ្ជាក់របស់មេធាវីស្ត្រីនោះនឹងកោបាស៊ើបអង្កេតរបស់កម្ពុជាកាលពីដើមឆ្នាំ2017បានចុះទៅត្រួតពិនិត្យនិងប្រមូលឯកសារមួយចំនួននៅសន្តិការចំនួន2ក្នុងរាជធានីភ្នំពេញក្រោយពីមានសេចក្តីរាយការណ៍ថាស្ត្រី2នាក់ដែលត្រូវបានចោទប្រកាន់ថាបានសម្លាប់បងប្រុសម្ដាយទីតីរបស់លោកគីមចុងអ៊ុនដែលជាមេដឹកនាំកូរ៉េខាងជើងនោះបានមកប្រទេសកម្ពុជាកាលពីខែមករាឆ្នាំ2017ដើម្បីហាត់សមមុនឃាតកម្មនេះការដោះលោករិច Tillerson រដ្ឋមន្ត្រីការបរទេសអាមេរិកចេញពីដំណែងកំពុងតែគម្រាមកំហែងដល់កិច្ចខិតខំប្រឹងប្រែងក្នុងការដោះស្រាយវិបត្តិមួយដែលពាក់ព័ន្ធនឹងប្រទេសទូគីដែលជាសម្ព័ន្ធមិត្តដ៏សំខាន់មួយរបស់អង្គការអូតង់គម្រោងទស្សនកិច្ចទៅកាន់រដ្ឋធានី Washington នៅថ្ងៃច័ន្ទរបស់លោក Mevlut Cavusoglu រដ្ឋមន្ត្រីក្រសួងការបរទេសទូគីត្រូវបានផ្អាកការផ្អាកទស្សនកិច្ចនេះមិនត្រូវបានបញ្ជាក់អំពីមូលហេតុនោះទេលោក Peter Navarro ទីប្រឹក្សាពាណិជ្ជកម្មនៃសេតវិមានបាននិយាយកាលពីថ្ងៃប្រហោះថាលោកប្រធានាធិបតីអាមេរិក Donald Trump នឹងពិចារណាក្នុងពេលឆាប់ៗនេះទៅលើយន្តការថ្មីដាក់ប្រទេសចិនចំពោះការចោទប្រកាន់ថាចិនជាចោរលួចកម្មសិទ្ធិបញ្ញាចំនួនមនុស្សចាស់នឹងមានច្រើនជាងចំនួនកុមារនៅក្នុងសហរដ្ឋអាមេរិកជាលើកដំបូងបង្អស់នៅក្នុងឆ្នាំ2030ខាងមុខនេះនេះបើយោងតាមរដ្ឋាភិបាលអាមេរិកយោងតាមការប៉ាន់ស្មានរបស់ការិយាល័យជំរឿនអាមេរិកត្រឹមឆ្នាំ2030ចំនួនប្រជាជនដែលកើតក្នុងចន្លោះឆ្នាំ1946ដល់ឆ្នាំ1964នឹងមានអាយុ65ឆ្នាំដែលធ្វើឲ្យចំនួនពលរដ្ឋអាមេរិកកាំងម្នាក់ក្នុងចំណោម5នាក់នឹងត្រូវចូលនិវត្តន៍ប៉ូលីសសង្កាត់ Broward រដ្ឋ Florida សហរដ្ឋអាមេរិកបានបញ្ចេញវីដេអូសវត្ថិភាពមួយជាសាធារណៈកាលពីថ្ងៃប្រហោះដែលបង្ហាញថាស្នងការរងប៉ូលីសលោក Scott Peterson នៅតែស្ថិតនៅខាងក្រៅវិទ្យាល័យ Marjorie Stoneman Douglas ដោយមានកំភ្លើងខ្លីនៅក្នុងដៃខណៈដែលក្មានកំភ្លើងបានចូលទៅក្នុងសាលារៀនហើយបានសម្លាប់មនុស្សអស់ចំនួន17នាក់កម្មវិធីផ្សាយរបស់ VOA នៅពេលព្រឹកនេះចាប់តែត្រឹមនេះសូមអរលោកអ្នករងចាំស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមគេហទំព័រយើង khmer.voanews.com ហើយនៅពេលយប់សូមអរលោកអ្នករងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីតាមរលកវិទ្យុ 25m ត្រូវនឹងកម្រិត 11695 និង 1575 kHz